សង្គ្រោះជីវិតរបស់អ្នកហាហាហាព្រះករុណាបើយើងបដូរមកវិញតើអ្នកអាចឈប់តាក់ទងមកខ្ញុំបានទេដរាបណាអ្នកព្យាបាលជាតិពុលនៅក្នុងខ្លួនខ្ញុំប្រហែលជាពិចារណាទុកជីវិតរបស់អ្នកពេលនោះវារួចរាល់ហើយខ្ញុំនឹងជួយអ្នកកម្ចាត់ជាតិពុលនៅក្នុងខ្លួនរបស់អ្នកអ្នកមិនត្រូវបានអនុញ្ញាតឲ្យសម្លាប់ដើម្បីបិទបាំងវាទេមិនលើកឡើងលើការត្អូញត្អែចាស់អ្នកត្រូវតែដោះលែងខ្ញុំអាចទោះយ៉ាងណាក៏ដោយអ្នកមិនអាចជ្រៀតជ្រែកក្នុងកិច្ចការរបស់ VIP នេះក្នុងអំឡុងពេលនេះបានទេបញ្ហាទាំងអស់នឹងស្ថិតនៅក្រោមការរៀបចំរបស់ខ្ញុំមេបញ្ជាការកងវ៉ូសេនាធំចាប់ពីថ្ងៃនេះទៅខ្ញុំសូមតែងតាំងអ្នកជាយ៉ានពិនងាយស្រួលសម្រាប់សរសេរនៅក្នុងវងរបស់អ្នកពាក្យនឹងឃ្លាតើអធិរាជពុករលួយនេះកំពុងចំអប់ឲ្យខ្ញុំថាជាមនុស្សខ្លាំងៗឬអធិរាជនីតើព្រះចៅអធិរាជនឹងប្រទានងារឲ្យស្រីស្នំណាយកវាចេញមកឲ្យអេសិនមើលតើអ្នកកំពុងធ្វើអ្វីគាត់ជាម្ដាយរបស់អ្នកខ្ញុំបានរៀបរាប់ពីគាត់ទៅកាន់គ្រូសាទីនកាខ្ញុំនៅក្នុងពន្ធនាគារគាត់ជាអ្នកដែលចង់សម្លាប់ខ្ញុំក្រោកឡើងហើយកុំក្រោកឡើង2អ្នកមិនចាំបាច់ខ្លាចគាត់ទេអ្នកមិនមានសិទ្ធិនិយាយរឿងមិនសមហេតុផលទេវាគឺជាគាត់ពីមុនរាងកាយរបស់ខ្ញុំត្រូវបានវាយដំបែបនេះគាត់មិនមែនជាម្ដាយបង្កើតរបស់ខ្ញុំទេផ្ទុយទៅវិញវាគឺជាមហេសីចម្បងរបស់ព្រះចៅអធិរាជដែលទើបនឹងសោយទីត្រូវរបស់ខ្ញុំខ្ញុំបានឮថាស្ត្រីនេះជាឃាតករហើយដើម្បីបានជាព្រះចៅអធិរាជប្រទានងារដល់គាត់បើទ្រង់មិនមានបំណងសម្លាប់គាត់គ្មានឃាតករទេស្ត្រីម្នាក់នេះគ្មានអ្វីក្រៅពីអធិរាជទេសំណប់ចិត្តថ្មីរបស់គាត់គឺក្រអឺតក្រទមជំហាននេះនាំទៅដល់អាងទឹកក្តៅដើមឡើយខ្ញុំចង់ធ្វើឲ្យអ្នកភ្ញាក់ផ្អើលមួយខ្ញុំមិនដែលរំពឹងថានឹងមានការយល់ច្រឡំធំបែបនេះកើតឡើងទេសូមអរគុណឯកឧត្តមដែលបានអញ្ជើញមកជួបខ្ញុំសូមអរគុណដល់ព្រះនាងម្ចាស់ក្ត្រីត្រកូល Jade ស្ទើរតែវាប្រពន្ធចុងរហូតដល់ស្លាប់លោកភ្លុនអ្នកគ្មានសិទ្ធិនិយាយទេមានអ្នកណាម្នាក់ទេសូមបង្រៀនគាត់នៅមេរៀនល្អមួយផងខ្ញុំនឹងរងចាំមួយរយៈសិនអំណាចយោធានៅតែត្រូវបានប្រើប្រាស់ដើម្បីប្រយុទ្ធប្រឆាំងនឹងជ័យជំនះជីវិតរបស់អធិរាជម្នាក់នេះច្បាស់ជាគួរឲ្យខកចិត្តណាស់នាងពិតជាស្រស់ស្អាតណាស់គួរឲ្យអាណិតណាស់តើនោះជារូបរាងបែបណាភ្នែកទាំងនោះពិតជាគួរឲ្យស្អប់ខ្ពើមណាស់មានអ្នកណាមកជីកវាឡើងដើម្បីឲ្យឆ្កែស៊ីរមៀលព្រះមហេសីបានឈប់នៅពេលដែលព្រះនាងមានអារម្មណ៍គ្រប់គ្រាន់អធិរាជបានរួបរวมគ្នាជាផ្លូវការហារ៉េមរបស់ខ្ញុំមិនមែនជាកង្វល់របស់អ្នកទេព្រះចៅអធិរាជគួរតែផ្ដល់អាទិភាពដល់កិច្ចការរដ្ឋប្រសិនបើព្រះមហេសីអាចប្រព្រឹត្តខ្លួនបានជាធម្មតាខ្ញុំគ្មានហេតុផលដើម្បីដាក់ទោសអ្នកចំពោះបញ្ហារដ្ឋទេល្អណាស់នេះទីបំផុតស្ត្រីចំណាស់នោះក៏លែងខ្លួនទៅតើពេលណាទើបព្រះមហាក្សត្រីទ្រង់ខ្លាចជាមនុស្សហញញ៉ាយយ៉ាងនេះអ្នកក៏គួរតែចុះចេញពីតំណែងដែរបាទចាស